អ្នកមីងខ្ញុំគិតថាទូរស័ព្ទតរអ្នកមីងប៉ុន្តែគេយោរកយាយចាស់មកពីណាឲ្យជួយនេះគួរឲ្យស្ដាយណាស់ទោះបីហៅអ្នកផ្ទះនាងមកទាំងអស់ក៏អត់ប្រយោជន៍ដែរស្រីកំណាន់នៅតែជាស្រីកំណាន់ចង់ឡើងគ្រឿងក៏ឡើងរួចទេនាងជាជាងអ៊ីខ្ញុំលោកដែររឿងមង្គលការនាងជាអ្នកណាប្តីនាងជាអ្នកណាដែរខ្ញុំជាប្រពន្ធអគ្គនាយកសម្ព័ន្ធតកូលឈីប្រពន្ធអគ្គនាយកកូនចក្រៃនេះមានស្រីក្រៅចឹងតើបានជាចេះតែមានរឿងជាមួយនឹងជាងអ៊ីមិនឈប់ភ្នែកអន់យ៉ាងហ្នឹងមិនស្មើមួយភាគ10កូនប្រសាខ្ញុំផងគេមកដល់ភ្លាមឃើញខ្ញុំក៏ជេរឲ្យខ្មាស់គេតែម្ដងបែបនេះពេលណាទៅដល់ទៅលោកកអាយុបញ្ញាប់ចង់លែងលះខ្លាំងដោយសារតែស្រឡាញ់ស្រីណាម្នាក់ផ្សេងទៀតមែនទេស្រឡាញ់ណាទៅខ្ញុំស្រឡាញ់បាក់ឡាសួរទៅមិនបាច់សួរចាស់ទេពួកឯងចាប់ផ្ដើមពីពេលណាចាប់ផ្ដើមខ្ញុំថាយាយកញ្ចាស់ឯងនេះដំបូងគិតថាគ្រាន់តែអាយុច្រើនបន្តិចតែមិននឹកស្មានថាគូក្បាលពិតជាល្ងងខ្លាំងណាស់គ្រួសារជាងនឹងឈីភ្ជាប់គ្នាជាមួយគ្នាជារឿងធំឬមិនដែលឮចង់និយាយថានាងជាអ្នកនាងធំគ្រួសារជាងមែនទេប៉ុណ្ណឹងនៅមើលមិនដឹងទៀតទេអ្នកមីងពីតូចដល់ធំប៉ាម៉ាក់ខ្ញុំមានតែខ្ញុំម្នាក់គត់ម្នាក់នេះបន្លំឈ្មោះស្មានតែអ្នកណាគេតាមពិតជាអ្នកទិញតំណែងខ្លាំងខ្លាយចង់បំផ្លាញជីវិតមង្គលការគេតំណែងម៉ាក់ខ្លាំងខ្លាយយាយចាស់ឯងនេះហ៊ានថាខ្ញុំផងហ៎សន្តិសុខប្រញាប់លេងស្រីពីណានេះចេញតែក្រៅភ្លាមទៅបានហើយឆាប់ទូរស័ព្ទទៅអគ្គនាយកពួកឯងត្រឹម1នាទីហើយបង្ហាញខ្លួននៅចំពោះមុខយើងពុំនោះទេកុំទទួលស្គាល់យើងជាម្ដាយថាម៉េចលោកស្រីឈីខ្ញុំទូរស័ព្ទទៅអគ្គនាយកភ្លាមលោកស្រីឈីអីយ៉ាអំបញ្ញមិញខ្ញុំចំណាំលោកស្រីមិនបានខ្ញុំជាកូនប្រសារលោកស្រីម៉ាក់ក្មេកយើងគ្មានកូនប្រសាររបៀបឯងទេកូនប្រសារយើងមានតែម្នាក់គឺជាងអ៊ីអ្នកនាងធំគ្រួសារជាងមិនមែនជាតំណែងខ្លាំងខ្លាយដូចនាងទេថាម៉េចជាអ្នកនាងធំគ្រួសារជាងអីម៉ាក់មិនបាច់ជាទីនេះយ៉ាងអ៊ីស្គាល់មករបស់ខ្ញុំដែរមិនបាច់ជាម្នាក់នាំយ៉ាងអ៊ីខ្ញុំស្គាល់បាច់ជាអ្នកនាំស្រីមកលួយឲ្យខ្ញុំទៅវិញឬមួយប្តីនាងធ្វើការនៅទីនេះអត់ទេលោកគ្រូប៉ែតអំបញ្ញមិញលោកហៅអ្នកមីងថាម៉េចម៉ាក់ខ្ញុំត្រូវហើយគឺកូនប្រុសមីងបើមិនហៅថាម៉ាក់ឲ្យហៅស្អីវិញទៅអ្នកមីងម៉ាក់គ្រូប៉ែតឈីអញ្ចឹងមានតែលោកគ្រូប៉ែតជាប្តីខ្ញុំនេះជាប្រពន្ធរបស់ខ្ញុំមានន័យថាគូឯងទាំងពីរមិនទាន់ដឹងថាខ្លួនឯងចុះសម្បត្តិអាពាហ៍ពិពាហ៍ជាមួយគ្នាទេនេះជាផតាំងជាក់ស្ដែងប្តីប្រពន្ធស្របច្បាប់តែម្ដងមិនមែនទេគាត់ជាអគ្គនាយកសម្ព័ន្ធតកូលឈីប្តីដែលមករកឲ្យខ្ញុំបែរជាមិនដឹងខ្លួនទៅវិញខ្ញុំច្រឡំមនុស្សរហូតមកប៉ុន្តែលោកគ្រូប៉ែតមិនក៏លោកគ្រូប៉ែតលាក់បាំងខ្ញុំមិនមែនចង់លាក់បាំងនាងទេខ្ញុំព្យាយាមរកការនិយាយជាមួយនាងដែរប៉ុន្តែគ្មានរហូតចប់សិនអគ្គនាយកខ្ញុំជាមនុស្សល្ងងខ្លៅខ្ញុំដឹងខុសហើយសូមអភ័យទោសខ្ញុំផងនាងបន្លំឈ្មោះជាប្រពន្ធខ្ញុំចង់បានលុយពីខ្ញុំឲ្យខ្ញុំភ័យទោសនាងយ៉ាងម៉េចគេចង់បានលុយលោកអញ្ចឹងបានជាប្រពន្ធចេះតែថាប្រពន្ធលោកមិនល្អមកពីខ្ញុំមិនដឹងថានាងជាប្រពន្ធខ្ញុំស្រីម្នាក់នេះក៏ហក់ខ្ញុំរហូតខ្ញុំជាមនុស្សខ្វាក់ភ្នែកខ្ញុំដឹងខុសហើយខ្ញុំពិតជាដឹងកំហុសមែនខ្ញុំទៅភ្នែកនាងយូរហើយទីបំផុតខ្ញុំចាប់កំហុសនាងបានមនុស្សដូចនាងគួរតែយកទៅដាក់គុកជាមួយតាសើមើលទៅតើនាងខំធ្វើអីខុសខ្លះបាទដឹងហើយសឹកដឹងហើយស្រីម្នាក់នេះធ្លាប់ធ្វើជាស្រីកំណាន់របស់គេបោកលុយពីមនុស្សប្រុសដែលរៀបការរួចប្រពន្ធគេកំពុងតាមរកនាងចម្រះបញ្ជីទៀតផងមួយជីវិតខ្ញុំស្អប់អ្នកណាដណ្ដើមប្តីគេនឹងខ្ញុំគិតថានាងមុននឹងចូលគុំគួរតែសំទោសប្រពន្ធគេគ្រប់គ្នាទៅគ្រប់យ៉ាងស្ដាប់តាមអ្នកស្រីគ្រួសារជាច្រើនដែលគេធ្លាប់បំផ្លាញឲ្យគេទៅសុំទោសជាមួយគ្រួសារហ្នឹងទៅបាទអត់ទេលោកអគ្គនាយកពួកគេច្បាស់ជាមិនអត់ឲ្យខ្ញុំទេពេលនេះបំផ្លាញសុភមង្គលគ្រួសារគេនាងធ្លាប់គិតថាអាចនឹងមានថ្ងៃនេះទេលោកអគ្គនាយកកំអីលោកអគ្គនាយកអេម៉ាក់នៅទីនេះណាកូនចំពោះឯងនេះមិនថាត្រូវតែលែងលះគ្នាឲ្យបានតាមពិតគេជានារីល្អយ៉ាងនេះចំពោះមុខគេនារីម្នាក់នេះគឺជាការពិតប្រពន្ធរបស់ឯងបានហើយម៉ាក់មានការរវល់ទៅមុនហើយមិនរំខានឯងទេពិតជាខ្ញុំមែនគឺថាលោកគ្រូប៉ែតខ្ញុំគឺតានាងយកព្រមស្ដាប់ខ្ញុំនិយាយចប់សិនទេដំបូងខ្ញុំយល់ថាមួយជីវិតខ្ញុំមិនអាចឆ្លៃស្រីផ្សេងបានទេទើបខ្ញុំបដិសេធមង្គលការដែលម៉ាក់រៀបចំឲ្យខ្ញុំរហូតដល់នាងចូលមកជីវិតខ្ញុំធ្វើឲ្យខ្ញុំទើបអារម្មណ៍មិនបានចង់នៅក្បែរនាងចូលមកក្នុងបេះដូងរបស់ខ្ញុំដោយគ្មានការអនុញ្ញាតជួយដោះស្រាយបញ្ហានាងខ្ញុំសប្បាយចិត្តណាស់វាបានកន្តអារម្មណ៍របស់ខ្ញុំធ្វើឲ្យខ្ញុំស្រឡាញ់នាងកាន់តែខ្លាំងស្រឡាញ់មិនដឹងតាំងពីពេលណាមកនាងគឺជាព្រះទ័យរបស់ខ្ញុំចំណាយពេលវេលាមួយជីវិតមកភ្លឺនាងយ៉ាងអីខ្ញុំស្រឡាញ់នាងស្រឡាញ់ខ្ញុំទេមិនអីទេនៅមានពេលច្រើនទៀតមករយៈនេះខ្ញុំនឹងតាមស្រឡាញ់នាងដោយបើកចំហខ្ញុំស្រឡាញ់លោកបើសិនជានាងយល់ថាវាលឿនពេកពួកយើងចាប់ផ្ដើមពីស្រឡាញ់គ្នាដំបូងមកលោកគ្រូប៉ែតប្រាប់ហាញ់តាខ្ញុំស្រឡាញ់លោកគ្រូប៉ែតចាំនំខ្ញុំតាណានហ្នឹងចិត្តដល់ហើយមិនតាន់ដល់ទេដល់ហើយស្អីគេលោកជាអ្នករៀបចំមែនទេត្រូវហើយរៀបការរួចត្រូវតែរៀបចំបន្ទប់ឲ្យស្អាតប៉ុន្តែដូចជាសាមញ្ញពេកហើយមើលចឹងពួកយើងរៀបការជាមួយគ្នារួចហើយ
យ៉ាងណាមិនត្រូវឲ្យប្តីយប់នេះនៅក្នុងបន្ទប់តែម្នាក់ឯងទេខ្ញុំរៀបចំរួចហើយ ប៉ុន្តែគឺសំបីតាឈុតគេងក៏មិនបានយកមកដែរអើយ នៅទីនេះខ្ញុំរៀបចំរួចអស់ហើយតា ប៉ុន្តែខ្ញុំអត់មានគ្រឿងប្រដាប់ងូតទឹកលោកមិនដឹងថាខ្ញុំប្រើមកអីផង លើកមុនពេលខ្ញុំទៅផ្ទះនាងខ្ញុំចង់ចាំទុកយ៉ាងច្បាស់ដូច្នេះអ្នកស្រីឈីយប់នេះមិនរួចខ្លួនទេ ខ្ញុំត្រៀមចាប់ខ្លួនតែ សាមញ្ញ ជប់នេះត្រូវគេជាមួយគ្នាហើយអាចមានរឿងអីកើតឡើងទៅអើយគិតដល់ណានឹងចាំងអីលោកគ្រូពេទ្យគឺជាបរិសុទ្ធត្រឹមត្រូវម្នាក់មិនអាចគិតអត់ទេប្រមដែលបានអ៊ីនជឺរកឲ្យខ្ញុំការពិលឹកមុនរឿងនេះលោកគ្រូពេទ្យក៏ដឹងដែរចាប់ហើយតែលោកគាត់គិតថាខ្ញុំជាស្រីចិត្តងាយអីយ៉ាជាងអ៊ីអើយជាងអ៊ីម្ដងនេះអញលួចមានក្រៅឥឡូវធ្វើបាបអញវិញហើយបើដឹងចឹងខ្ញុំមិនស្ដាប់តាមអ៊ីនជីទេអូយគ្រូពេទ្យល្អចំពោះខ្ញុំណាមិនបានទេមិនកាត់ទេខ្ញុំត្រូវទៅរកប្រុសជប់នោះឲ្យឃើញអូយសំទោសគ្រូពេទ្យធ្វើឲ្យលោកឈឺហើយខ្ញុំមកក្នុងអ៊ីនធឺណិតជប់ដល់បងគេត្រូវ អូនសម្លាញ់ក្នុងនាងជាប្តីអូនមានរឿងខ្លះគឺបោះចរិតចាប់ផ្ដើមមុនអូនកុំបារម្ភអី ខ្ញុំ អូនសម្លាញ់ភ័យមែនទេ សំចិត្តបរិសុទ្ធស្អាតយ៉ាងនេះអ្នកណាមិនភ័យ យើងជាប្តីប្រពន្ធបើមានរឿងខ្លះអូនមិនស្ម័គ្រចិត្តធ្វើទេបោះគ្រប់តាមអូន ពិតមែនទេចង់បានន័យថាខ្ញុំមានអារម្មណ៍ភ័យមែនតើបើជាចង់ឈឺពោះចង់ចូលបន្ទប់ទឹកមកផ្លែត តែចុះខ្ញុំធ្លាប់គេជាមួយស្រីម្នាក់ដែលមិនធ្លាប់ស្គាល់មុខបើសិនជាចាំងអ៊ីដឹងរឿងនេះច្បាស់ជាយកច្រឡំថាខ្ញុំជាប្រុសសាវ៉ាខ្ញុំត្រូវតែរកស្រីម្នាក់នោះឲ្យឃើញ ឥឡូវអីជឺអញត្រូវទៅជួយរកមនុស្សប្រុសម្នាក់គេជាមួយខ្ញុំនៅយប់នោះឲ្យឃើញ ខ្ញុំទុកពេល3ថ្ងៃរយៈពេល3ថ្ងៃនេះនាំស្រីម្នាក់នោះមកជួបខ្ញុំ ខ្ញុំមិនចង់គេមកបំផ្លាញសុភមង្គលខ្ញុំទេចាក់អ៊ីគាត់ជាលោកគ្រូពេទ្យដែលអញស្រឡាញ់ដំណាក់កាលសំខាន់កុំឲ្យមានរឿងអីអសោះប៉ុន្តែជំហានទី1គួរតែធ្វើអីទៅគេជាមួយប្តីទី1គួរតែធ្វើអីទៅហើយជំហានទី1គួរធ្វើយ៉ាងម៉េចឆាប់ញ៉ាំថ្នាំទៅមានប្រសិទ្ធភាពសម្រាប់ឈឺពោះចាំមិនណា លោកគ្រូពេទ្យខ្ញុំមិនក៏បីនឹងលោកជាខ្ញុំទៅលោកបាច់ខ្ញុំទៅលោកចង់ធ្វើយ៉ាងម៉េចក៏បានពីព្រោះខ្ញុំ ស្អី តែ គេ ខ្ញុំរៀបការជាមួយលោកហើយខ្ញុំគេជាមួយប្រុសម៉ូដែល ថាម៉េច ជិតថ្ងៃមុនខ្ញុំទៅរកលោកមកជំងឺកាលនោះខ្ញុំឈឺព្រោះតែចង់លែងលះខ្ញុំនឹកឃើញវិធីគ្រប់យ៉ាងគួរតែបន្ទប់អ៊ីនជឺតែយ៉ាងណាខ្ញុំមិនក៏បី ខ្ញុំពិតជាខឹងខ្លាំងណាស់ប៉ុន្តែខ្ញុំគ្មានសិទ្ធិខឹងទេ ថាម៉េច ពីមុនខ្ញុំត្រូវគេដាក់ថ្នាំពិតមែនណាកាលនោះខ្ញុំចង់ងូតទឹកឲ្យត្រជាក់ខ្លួនប៉ុន្តែមានស្រីម្នាក់សម្រុកចូលក្នុងបន្ទប់ខ្ញុំមិនដឹងខ្លួនទេ ចេះតែមានស្រីផ្ដាច់ចូលបន្ទប់លោកបាននិយាយអញ្ចឹងពួកយើងទាំងពីរនាក់អាចកាត់កងគ្នារួចខ្លួនទេរួចខ្លួនអាចទេពេលនេះ ចឹងអីទុកចិត្តចុះខ្ញុំនឹងរកស្រីម្នាក់នឹងឲ្យឃើញមិនឲ្យគេខ្លាចជាឧបសគ្គសម្រាប់ជីវិតមង្គលការយើងទេ ខ្ញុំក៏ត្រូវរកប្រុសនោះឲ្យឃើញខ្ញុំមិនឲ្យគេបំផ្លាញសុភមង្គលខ្ញុំទេពួកដៃ ញ៉ាំថ្នាំទៅ ថាម៉េចថាកាឯងគឺជាប្តីឯងប៉ុន្តែប្តីឯងគឺជាអគ្គនាយកតកូលឈីគ្នាប្រាប់ខ្ញុំថាតកែឯងជាដុកទ័រដោយសារលោកគ្រូពេទ្យជាមនុស្សមានចិត្តមេត្តាមានទំនួលខុសត្រូវលះបង់ខ្លះដើម្បីផ្នែកវិទ្យាសាស្ត្របានហើយដឹងថាប្តីឯងពូកែខ្ញុំច្រណែនឯងមែនតែនប៉ុន្តែការប្រយុទ្ធមិញពួកឯងការប្រយុទ្ធមិញខ្ញុំមិនបានធ្វើអីទេដោយសារខ្ញុំភ័យពេកភ័យឡើងឈឺពោះចុះបន្ទប់ទឹកណាឈឺពោះខ្លាំងណាស់អត់មែនមើលតែឯងយកលោកគ្រូពេទ្យបានអត់ហ្នឹងហ៎ហ៊ានថាខ្ញុំទៀតមកពីឯងហ្នឹងការប្រយុទ្ធមុនបញ្ចេញកម្រិតឈួតស្អីទេឲ្យទៅរកប្រុសម៉ូដែលស្អីខ្មាស់គេណារឿងនេះកើតឡើងដោយសារឯងជាអ្នកទទួលខុសត្រូវដូច្នេះរកប្រុសយប់នោះឲ្យទាល់តែឃើញកុំឲ្យមានបញ្ហាទៅថ្ងៃក្រោយអីខ្ញុំនឹងព្យាយាម រកឃើញស្រីដែលមានតំណែងជាមួយខ្ញុំយប់នោះហើយនៅចូលមក គឺខ្ញុំណាបងឈី គឺនាងតែតាំងពីស្គាល់គ្នាមែនទេ ប្រកាសហើយខ្ញុំជាអ្នកចិត្តខាងបងឈីកាលពីក្មេងព្រោះខ្ញុំធំឡើងជាមួយគ្នា និយាយគ្នាទៅណាភារកិច្ចរបស់ខ្ញុំពេលនេះបានចប់ហើយណាបាយបាយចង់មានន័យថាការយប់នោះស្រីដែលមានតំណែងជាមួយខ្ញុំគឺនាង មែនហើយ មិនមែននាងទេ គឺខ្ញុំ ពិតជាមិនមែននាង គឺខ្ញុំ នៅឆ្ងាយពីខ្ញុំ
គឺខ្ញុំយកនោះនៅសន្តាគារទិញហៅកាលពី3ខែមុនលេខបន្ទប់គឺ9ដងខ្ញុំនិយាយមិនខុសទេខ្ញុំជាអ្នកដាក់ថ្នាំឬអីខ្ញុំមិនដឹងនោះ បាននិយាយអញ្ចឹងមិនខុសទេនេះជាអ្នកដាក់ថ្នាំខ្ញុំហ៎ អូអត់ទេខ្ញុំឃើញបងឈីក្តៅខ្លួនខ្លាំងពេកពិបាកទ្រាំខ្ញុំមានតលាក់បងខ្លួនជួយទៅ ចាំមិនបានជានេះមិនឆាប់និយាយ បងឈីមកពីខ្ញុំខ្លាចនោះជាលើកទី1របស់ខ្ញុំ និយាយទៅចង់ខ្ញុំប៉ះប៉ូវយ៉ាងម៉េច បងឈីបែបដងខ្ញុំចាំមិនបងដឹងហើយឲ្យតែបងចាត់ចែងការងារខ្ញុំនៅក្បែរបងឲ្យខ្ញុំឃើញបងរាល់ថ្ងៃកំដៅបងគ្រប់ពេលវេលាបានហើយ ខ្ញុំមិនខ្វះបុគ្គលិកទេម្យ៉ាងទៀតខ្ញុំមិនចូលចិត្តចិញ្ចឹមស្រីនៅខាងក្រៅទេដោយសារបេះដូងខ្ញុំមានអ្នកផ្សេងក្នុងការនេះមាន10លាននាងយកទៅ បងឈីប៉ាម៉ាក់ខ្ញុំស្លាប់បាត់ហើយខ្ញុំមករស់នៅឯកោម្នាក់ឯងគ្មានកន្លែងនៅទេឲ្យខ្ញុំទៅនៅផ្ទះបងបានទេ មិនបាន បងឈីចុះដល់ពួកយើងធ្លាប់ជាអ្នកជិតខាងឲ្យខ្ញុំទៅនៅផ្ទះបងទៅណា ខ្ញុំទុកពេលនេះមួយសប្តាហ៍ឆាប់ទៅរកផ្ទះហើយរើចេញទៅ អរគុណបងឈី ធ្វើស្អីហ្នឹង មកវិញហើយបងឈីស្រីម្នាក់នេះជាអ្នកណា គឺប្រពន្ធរបស់ខ្ញុំ ប្រពន្ធមានប្រពន្ធហើយមិនបានជាមិនចាំខ្ញុំមករៀបការហើយចុះខ្ញុំគិតយ៉ាងម៉េច ខ្ញុំមិនខ្វះគិតយ៉ាងម៉េច អ្នកណាគេ គេអូស្គាល់គ្នាតាំងពីតូចមកគេគឺ ជា ជា ស្រីដែលយកបានបងឈីដំបងគេជាមនុស្សធំឡើងជាមួយគ្នាពួកខ្ញុំលេងជាមួយគ្នាតាំងពីតូចដល់ធំបងឈីប្រាប់ថាឲ្យខ្ញុំមកស្នាក់នៅទីនេះខូចចិត្តហើយមែនទេអញ្ចឹងលេងឡាទៅ រយៈពេលមួយសប្តាហ៍រកផ្ទះឲ្យបានហើយរើចេញទៅ រកកន្លែងនេះមិនបានមែនទេអញ្ចឹងទៅខ្ញុំមានផ្ទះច្រើនកន្លែងដាក់ឈ្មោះខ្ញុំអាចជ្រើសរើសមួយទៅរើសតម្លៃខ្ញុំមិនយកខ្ពស់ទេខ្ញុំមិនអាចស្គាល់មានប្រវត្តិមិនច្បាស់លាស់មករស់នៅក្នុងផ្ទះនេះទេនាងថាអ្នកណាមានប្រវត្តិមិនច្បាស់លាស់អ្នកណាតាមមកគឺអ្នកនឹងហើយស្រីម្នាក់នេះមិនបានជានិយាយឯណាទៅវិញ នេះធ្វើដាក់ខ្ញុំយ៉ាងម៉េចក៏បានប៉ុន្តែកុំខឹងខ្ញុំអី យ៉ាងម៉េចពីដំបងយើងនិយាយគ្នារួចហើយរកឃើញស្រីកាលពីយប់នោះមិនឲ្យគេលុកលន់សុភមង្គលយើងទេតែទីបំផុតនោះមនុស្សមកដល់ផ្ទះក៏ទៅបាន នេះជាខ្មោចរបស់ខ្ញុំចាំខ្ញុំដេញគេត្រឡប់ទៅវិញក៏បានដែរ ជាកំហុសលោកស្រាប់ហើយខ្ញុំមិនខ្វល់រយៈពេល1ថ្ងៃត្រូវដេញគេចេញឲ្យបាន ឡោះ ប៉ាយ៉ាងម៉េចថ្ងៃនេះខ្ញុំនឹងធ្វើឲ្យលោកហូចឈាម គ្រប់យ៉ាងស្ដាប់តាមប្រពន្ធទាំងអស់សួស្ដីបងស្រី មិនបានទេខ្ញុំរៀបការរួចហើយខ្ញុំមិនអាចធ្វើអញ្ចឹងទេកុំចង់ទៅណាចង់ចាំមិនទៀតប្តីឯងនាំផ្សេងចូលដល់ផ្ទះហើយជាស្រីដែលធ្លាប់មានប្រវត្តិមិនអាចភ្លេចបានមិនបានជាឯងមិនហ៊ានធ្វើអីបន្តិចប្រយ័ត្នគេជន់ឯងស្លាប់មិនមែនណាប្រកាសហើយបងឯងជាម្នាក់នេះធ្លាប់ប្រឡងច្រើនឆ្នាំហើយស្មានថាគ្មានបទពិសោធន៍ទេចេះតែថាកុំចេះតែថាផ្ដេសផ្ដាស់ឈួតប្តីឯងនេះនាំផ្សេងចូលផ្ទះមិនក៏ឯងមិនលេងអាចារ្យដៃតែម្ដងទៅហ៎ប៉ុន្តែខ្ញុំយល់ថាឯងនិយាយត្រូវចូលមួយយេការចំណាយសម្រាប់យប់នេះទាំងអស់មានខ្ញុំជាអ្នកចេញហើយចូលមួយ thật chánពេកហើយអើយអត់ស្វាងទេឥឡូវខ្ញុំស្វាងចេះខ្ញុំប្រាប់ឯងមួយបូកនឹងមួយស្មើ3បូកឃើញប្រមាណបូកឡើងត្រូវហើយអញ្ជើអញថាតែមើលបើមានប្រុសម៉ូដែលម្នាក់មកហើយប្រាថ្នាបានដូចបំណងដូចបំណងមែនមកហើយបានប្រាថ្នាដូចបំណងមែន ក្លិននេះដូចជាក្លិនបរិមម៉ូដែលជប់នោះមែនតើក្លិនទឹកខ្លាំងសម្រាប់មេរោគក្លិន ចឹងអីខ្ញុំចំណាយកម្លាំងច្រើនណាស់ទើបយកនាងត្រឡប់មកវិញនាងចាត់ទុកខ្ញុំជាប្រុសម៉ូដែល លោកគ្រូប៉ែតខ្ញុំក្បត់លោកក្រោយរៀបការលោកខឹងខ្ញុំខ្លាំងណាស់មែនទេហា ខ្ញុំពិតជាខឹងខ្លាំងមែនខ្ញុំខឹងហេតុអីក្រោយដឹងថានាងជាប្រពន្ធរបស់ខ្ញុំមិនចិត្តខ្ញុំដាច់ខាតមិនឲ្យនាងធ្វើបំផ្លាញខ្លួនឯងទេ សាច់ដុំធំមែនតើលោកច្បាស់ជាប្រុសម៉ូដែលដែលអ៊ីងជីរកឲ្យខ្ញុំហើយសាច់ដុំធំមែនតើ ចឹងអីយប់ថ្ងៃ6កក្កដានាងនៅសន្តាគារណាទៅ ខ្ញុំនៅ